សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំសូមលើកយកពីវិធីសាស្ត្រចំនួន3យ៉ាងដើម្បីបិទក្នុងការលក់និងលក់ឲ្យបានកាន់តែមានប្រសិទ្ធភាពច្រើនជាងមុនអ្នកលក់ភាគច្រើនដែលធ្លាប់បានព្យាយាមបិទការលក់គឺធ្លាប់បានឆ្លងកាត់រាល់ចំណុចទាំងនេះគ្រប់គ្នាបងប្អូនធ្លាប់បាននិយាយទៅកាន់អតិថិជនល្អៗ3ឬ4ដងហើយបងប្អូនគិតថាពួកគេបានត្រៀមខ្លួនជាស្រេចសម្រាប់ទិញផលិតផលឬសេវាកម្មរបស់បងប្អូនមែនដែរឬទេបាទតើបងប្អូនធ្លាប់បាត់បង់ឱកាសក្នុងការលក់អស់ប្រមាណដងដែរឬក៏ត្រូវខំប្រឹងធ្វើការយ៉ាងលំបាកដើម្បីបិទនៅអ្វីដែលបងប្អូនទទួលបានដែរឬទេខ្ញុំច្បាស់ក្នុងចិត្តថាបងប្អូនប្រកាសជាបានឮការបដិសេធដូចជាមិនមែនពេលឥឡូវនេះទេទំនិញរបស់អ្នកនឹងគឺថ្លៃពេកហើយខ្ញុំមិនចាប់អារម្មណ៍ទេផលិតផលរបស់អ្នកនេះនឹងមានពាក្យអាក្រក់ផ្សេងទៀតជាច្រើនដែលអតិថិជនទាំងនោះបាននិយាយបដិសេធមកកាន់បងប្អូនតើវាប្រកាសប្រជាទេដែលថាការរំពឹងការលក់របស់បងប្អូនឬការផ្សព្វផ្សាយពាណិជ្ជកម្មរបស់បងប្អូននឹងត្រូវបានពួកគាត់ចាប់អារម្មណ៍និងមានការយកចិត្តទុកដាក់មកលើរបស់បងប្អូនហើយក៏បងប្អូនបានស្រមើស្រមៃថានឹងជំរុញឲ្យពួកគាត់ទិញទំនិញឬសេវាកម្មពីបងប្អូនក្នុងរយៈពេលតែ15វិនាទីឬតិចជាងនេះទេការពិតមិនមែនអញ្ចឹងទេបងប្អូនក៏ប៉ុន្តែការផ្សាយពាណិជ្ជកម្មរបស់បងប្អូនអាចជាការចាប់ផ្ដើមក្នុងការសន្ទនាពីការលក់ក្នុងលក្ខខណ្ឌថាបងប្អូនអាចចេះបញ្ចូលពាក្យខ្លះនៅក្នុងការផ្សព្វផ្សាយហ្នឹងតើមានអ្វីប្រសិនបើបងប្អូនអាចបិទការលក់ចាប់ពី10ដងទៅ30%បន្ថែមទៀតក្នុងរយៈពេលតិចជាងនេះខ្ញុំនឹងប្រាប់បងប្អូនអំពីរបៀបដែលគ្រាន់តែប្រើតែប្រមាណវិនាទីប៉ុណ្ណោះតែដំបូងខ្ញុំសូមសួរបងប្អូនមួយសំណួរសិនថាតើហេតុអ្វីបងប្អូនស្ទើរតែអាចបិទការលក់បានគ្រប់ពេលវេលានៅពេលដែលអតិថិជនបានសម្ដៅទៅរកបងប្អូននោះអ្នកដឹងអំពីអ្វីដែលខ្ញុំកំពុងនិយាយទេអតិថិជនម្នាក់ក្នុងចំណោមអតិថិជនដែលបងប្អូនមានស្រាប់ដែលចូលចិត្តផលិតផលឬសេវាកម្មរបស់បងប្អូនគេនឹងប្រាប់មិត្តភ័ក្តិឬមិត្តរួមការងារអំពីបទពិសោធន៍របស់គេជាមួយនឹងផលិតផលឬសេវាកម្មរបស់បងប្អូនហើយគេនឹងប្រាប់មិត្តរបស់គេតាក់ទងទៅនឹងបងប្អូនពីរបៀបទិញពីបងប្អូននៅពេលដែលបងប្អូនអាចទទួលបានអតិថិជនដែលមកទិញផលិតផលឬសេវាកម្មរបស់បងប្អូនដោយតាមរយៈការដែលអតិថិជនដែលពេញចិត្តនឹងផលិតផលឬសេវាកម្មរបស់បងប្អូនបានណែនាំនោះវានឹងធ្វើឲ្យបងប្អូនប្រើពេលសន្ទនាយ៉ាងខ្លីក្នុងការបិទការលក់បងប្អូនរាល់គ្នាចូលចិត្តអតិថិជនប្រភេទនេះសម្រាប់ហេតុផលបែបនេះបើបងប្អូនអាចបិទការលក់កាន់តែច្រើនដោយខិតខំប្រឹងប្រែងកាន់តែតិចនិងចំណាយប្រាក់សម្រាប់ធ្វើទីផ្សារកាន់តែតិចផងដែរហេតុអ្វីបានជាវាមានភាពងាយស្រួលក្នុងការបិទការលក់នៅពេលដែលបងប្អូនទទួលបានអតិថិជនមកទិញផលិតផលឬសេវាកម្មរបស់បងប្អូនតាមរយៈការណែនាំពីមិត្តភ័ក្តិរបស់ពួកគេដែលជាអតិថិជនដ៏ល្អរបស់បងប្អូននោះ9ដងក្នុងចំណោម10ដងអតិថិជនម្នាក់ដែលបានមកទិញផលិតផលឬសេវាកម្មរបស់បងប្អូនតាមរយៈការណែនាំពីមិត្តរបស់គាត់ឬក៏ពួកគេគឺបានយល់ពីគុណតម្លៃនៃផលិតផលឬសេវាកម្មរបស់បងប្អូនរួចហើយពួកគេបានជឿជាក់លើបងប្អូនមានន័យថាពួកគេត្រូវបានបងប្អូនលក់ឲ្យមុនពេលដែលពួកគេបានមកទិញរួចហើយឬក៏គេបានយល់ព្រមទិញទំនិញឬសេវាកម្មរបស់បងប្អូនតាំងតែពីពួកគេមិនទាន់មកជួបបងប្អូនម្លេះដែលគេហៅថាលក់មុនការលក់មុនហ្នឹងគឺវាមានភាពងាយស្រួលជាងការគិតរបស់បងប្អូនទៅទៀតការលក់មុនន័យថាការលក់ទៅកាន់អតិថិជនរបស់បងប្អូនគឺវាមានភាពងាយស្រួលជាងការគិតរបស់បងប្អូនទៅទៀតទោះបីសូម្បីតែបងប្អូនមិនមានអតិថិជនមកទិញផលិតផលឬសេវាកម្មរបស់បងប្អូនតាមរយៈការណែនាំពីមិត្តរបស់ពួកគេក៏ដោយក៏បងប្អូននឹងអាចប្រើគំនិតសាមញ្ញទាំង3នេះដើម្បីឲ្យការលក់របស់បងប្អូនកាន់តែមានប្រសិទ្ធភាពច្រើនឡើងដោយមានការខិតខំតិចតួចបំផុតនោះតើបងប្អូនមិនជឿថាបងប្អូនអាចលក់មុនទៅកាន់អតិថិជនរបស់បងប្អូនទាំងអស់ដែរឬទេដោយជំនួសឲ្យការចំណាយពេលវេលាក្នុងការដោះស្រាយក្នុងការជំទាស់របស់អតិថិជនបងប្អូននោះបងប្អូនគួរតែបង្កើនពេលវេលារបស់បងប្អូនឲ្យបានច្រើនទៅលើការធ្វើទីផ្សាររបស់បងប្អូនក្នុងការនិយាយជាមួយនឹងអតិថិជនគោលដៅសំខាន់ដែលចំណុចទី1ហ្នឹងខ្ញុំសូមលើកយកដូចតទៅមួយគឺសូមធ្វើឲ្យអតិថិជនរបស់បងប្អូនហ្នឹងធ្វើការលក់ឲ្យបងប្អូនដោយខ្លួនពួកគេផ្ទាល់ថាតើបងប្អូនធ្វើអ្វីនៅពេលដែលអតិថិជនចង់ដឹងពីអ្វីដែលបងប្អូនអាចធ្វើសម្រាប់ពួកគេថាតើវាមានតម្លៃប៉ុន្មានសំណួរទាំងពីរនេះអាចធ្វើឲ្យបងប្អូនធ្វើការ
ការពីបានភ្លាមនៅពេលដែលបងប្អូនមានការជាប់គាំងក្នុងការព្យាយាមបញ្ចុះបញ្ចូលអតិថិជនពីគុណតម្លៃនៃសេវាកម្មរបស់បងប្អូននោះគ្មាននរណាម្នាក់ចូលចិត្តលក់ទេប៉ុន្តែមនុស្សភាគច្រើនចូលចិត្តទិញចូលធ្វើឲ្យអតិថិជនលក់ដោយខ្លួនឯងផ្ទាល់ដោយសួរសំណួរដើម្បីគ្រប់គ្រងការសន្ទនាក្នុងការធ្វើឲ្យគេប្រាប់បងប្អូននៅអ្វីដែលពួកគេចង់បានហើយហេតុអ្វីបានជាសេវាកម្មរបស់បងប្អូនគឺជាជំរើសដ៏ត្រឹមត្រូវមួយសម្រាប់គេនោះចំណុចទី2គឺបង្កើតគុណតម្លៃផលិតផលនិងសេវាកម្មរបស់បងប្អូនភ្លាមតើធ្លាប់ជាប់គាំងជាមួយនឹងការជំទាស់ចំពោះតម្លៃថ្លៃដែរឬទេបងប្អូនចូលធ្វើដូចគ្នានឹងអតិថិជនល្អបំផុតរបស់បងប្អូនប្រសិនបើពួកគេប្រាប់មិត្តឬក៏មិត្តភ័ក្តិរួមការងាររបស់ពួកគេអំពីសេវាកម្មរបស់បងប្អូននិងប្រាប់រឿងរ៉ាវអំពីអតិថិជនល្អរបស់បងប្អូនទៅកាន់អតិថិជនផ្សេងទៀតដើម្បីបង្ហាញពីលទ្ធភាពដែលពួកគេអាចរំពឹងទុកបានចំណុចទី3លុបបំបាត់រាល់ឧបសគ្គចំពោះការលក់តើមានអ្វីកើតឡើងនៅពេលដែលអតិថិជនមានការសង្ស័យថាបងប្អូនមិនបានដោះស្រាយនោះតើការជំទាស់នេះគឺដោយសារតែក្រុមហ៊ុនអាជីវកម្មស្ថាប័នឬវាមានលក្ខណៈតូចពេកនោះឬក៏ថាបងប្អូននឹងមិនដែលបានធ្វើការជាមួយនឹងក្រុមហ៊ុនអាជីវកម្មឬក៏ស្ថាប័នដែលល្អត្រឹមត្រូវពីមុនមកនោះហើយថាតើនឹងមានអ្វីកើតឡើងនៅពេលដែលអ្នកឬក៏បងប្អូននឹងគិតចេញពីឧបសគ្គដែលវាមានសក្តានុពលទាំងនេះការជំទាស់គឺអាចសម្លាប់ការលក់របស់បងប្អូនក្នុងមួយប្រព្រឹត្តភ្នែកបានប៉ុន្តែសូមបងប្អូនជៀសវាងរឿងនេះដោយការដោះស្រាយទំនាស់នៅចំពោះមុខភ្លាមចូលសួរអតិថិជនរបស់បងប្អូននៅអ្វីដែលបងប្អូនភ្លេចហើយនឹងលុបបំបាត់រាល់ឧបសគ្គនានាដែលបងប្អូនមានចំពោះការលក់កន្លងមកហើយបងប្អូនត្រូវតាមដានរាល់សកម្មភាពរបស់អតិថិជនដែលគាត់មានការប្រស័យតាក់ទងជាមួយនឹងបងប្អូនហើយធ្វើឲ្យគាត់សម្រេចចិត្តក្នុងការទិញផលិតផលឬសេវាកម្មរបស់បងប្អូននោះជាហេតុធ្វើឲ្យបងប្អូនងាយស្រួលក្នុងការបិទនិងការលក់ជាក់ជាមិនខានអញ្ចឹងបងប្អូនអាចយល់ហើយគឺ3ចំណុចហ្នឹងគឺបងប្អូនអាចធ្វើការពិចារណាក្នុងការបិទការលក់អញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានិងស្ដាប់